ទស្សនវិជ្ជាជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតនៅក្នុងនោះគឺពាក់ព័ន្ធទៅនឹងកីឡាករខ្សែបម្រើសញ្ជាតិប្រេស៊ីល Coutinho បានផ្ទេរមកកាន់ ក្លឹប Aston Villa ដែលស្ថិតនៅក្នុងលីកកំពូលអង់គ្លេសព្រីមលីកក្នុងលក្ខខណ្ឌខ្ចីជើងក៏នឹងស្ថិតនៅក្នុងលក្ខខណ្ឌទិញដាច់ផងដែរ ក្លឹបកសែបម្រើអន្តរជាតិប្រេស៊ីលហ្វីលីប៉េ បង្ហាញទម្រង់លេងល្អនៅព្រីមលីកកតញ្ញូដែលមានវ័យ31ឆ្នាំនោះបានផ្ទេរចេញពីទឹកដីអិនហ្វីលទៅចូលរួមជាមួយនឹងបាសេឡូណានាខែមករាឆ្នាំ2018ក្រោមតម្លៃខ្លួនខ្ពស់កប់ពពកមួយរយកៅសិបបីលានដុល្លារដោយមិនបង្ហាញទម្រង់លេងល្អឡើយនៅទឹកដីខេមនូរហូតធ្វើឲ្យក្លឹបអ្នកមានបុណ្យចង់លក់ចេញដើម្បីសង្គ្រោះហិរញ្ញវត្ថុក្នុងក្លឹបទៀតផងដែរនៅក្នុងរដូវក្តៅខាងមុខក្លឹបលេងនៅព្រីមលីកដទៃទៀតរួមមានអាសេណល Everton, Newcastle United និង Tottenham Hotspur សុទ្ធតែបានទាក់ទង Philippe Coutinho មកចូលរួមក្រុមរបស់ពួកគេទាំងអស់